រឿងទោសរបស់ឆ្កែចចកក្នុងព្រៃដ៏ធំក្រាស់មួយមានតោមួយក្បាលជាអ្នកគ្រប់គ្រងអស់ពេលជាយូរមកហើយកាលបើមានសត្វណាប្រព្រឹត្តខុសឆ្គងអ្វីក៏នឹងត្រូវទទួលការដាក់ទោសពីសត្វតោនៅក្នុងព្រៃនោះមានឆ្កែចចកមួយក្បាលដែលសម្បូរល្បិចកលបំផុតតាំងពីតូចរហូតដល់បច្ចុប្បន្នវាប្រព្រឹត្តតែអំពើអាក្រក់មិនថាជារឿងតូចធំសុទ្ធតែជារឿងដែលវាធ្លាប់ប្រព្រឹត្តគ្រប់យ៉ាងកាលពីមានកំហុសដំបូងដំបូងសត្វផ្សេងៗនាំគ្នាអភ័យទោសឲ្យព្រោះគិតថាវានៅតូចនៅឡើយតែលុះដល់យូរៗទៅវាក៏ប្រព្រឹត្តអំពើអាក្រក់កាន់តែខ្លាំងទៅខ្លាំងទៅដោយហេតុនេះពពួកសត្វទាំងអស់ក៏យករឿងនេះទៅប្រាប់សត្វតោដើម្បីយកចចកកំហូចនេះមកធ្វើទោសឲ្យសមទៅតាមកំហុសរបស់វាតោក៏ចេញបញ្ជាថាឥឡូវនេះបើឆ្កែចចកនេះវាប្រព្រឹត្តខុសពិតមែនត្រូវឲ្យវាមកទទួលទោសពីយើងពេលទទួលដំណឹងនេះឆ្កែចចកមិនព្រមមកទទួលទោសពីសត្វតោទេវាបែរជាខំកិច្ចខ្លួនគ្រប់ទីកន្លែងធ្វើឲ្យសត្វដតីដេញតាមរកចាប់វាឲ្យមកទទួលទោសឆ្កែចចកខំរត់គេចពីការចាប់ខ្លួនជាបន្តបន្ទាប់ហើយក៏កាន់តែមានពួកសត្វដតីទៀតកាន់តែច្រើនទៅច្រើនទៅនាំគ្នាជួយស្វែងរកវានៅទីបំផុតឆ្កែចចកក៏ហត់ដាច់ខ្យល់ងាប់ទៅហើយសត្វទាំងឡាយក៏យកសាកសពរបស់វាមកប្រគល់ឲ្យតោកាត់ទោសឃើញដូច្នេះសត្វតោក៏ពោលឡើងថាឆ្កែចចកវាបានទទួលទោសធ្ងន់បំផុតរបស់វាហើយកតេអប់រំទោសធ្ងន់បំផុតនៃជីវិតគឺការអស់ជីវិតនេះឯង